សូមជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំយកមុខម្ហូបស្ងោរថៃថាវជាមួយការ៉ុតនិងសាច់ជ្រូកយើងនឹងទៅតាមដានទាំងអស់គ្នានៅពេលបន្តិចទៀតនេះសាច់ជ្រូកបងប្អូនបន្តមកទៀតបងប្អូនយើងប្រឡាក់សាច់ដាក់ខ្ទឹមសម្រេចហើយនឹងដាក់គ្រឿងមានដូចជាប៊ីចេងស្ករសចោយើងប្រឡាក់សាច់នេះបន្ទាប់ពីយើងមានការពីបន្លែណាមានបន្លែតាពងហើយបងប្អូនប្រិមិត្តទាំងអស់យើងនេះយើងដាក់សាច ហើយយើងក្របងប្អូនយើងដាក់បន្លែបងប្អូនដាក់បន្លែចូលមកបាត់វាមកសំបកមកអឺដំណើរ
្លែងអំណរគុណចំពោះបងប្អូនដែលបានទស្សនាវីដេអូយើងខ្ញុំសូមជូនពរបងប្អូនជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនជៀសវាងអំពីរោគាជំងឺដង្កាត់ផ្សេងៗសូមអរគុណនិងអរព្រះគុណ។